មិនដឹងថាមានណាគេប្រពេលខលឡានហើយហើយមិនដឹងថាគាត់ទៅទទួលយកបានអត់ទេនេះ មិនដឹងណាគេគោគ្រូដល់លោកគុំណា អើយខ្ញុំស្លាប់ឡើងបាយក្មេងហ្មង ពីមុនគេប្រាប់ថាក្មួយតារីស្លាប់ឯងអត់ជឿភូមិគួរអាណិតមែនតើឥឡូវយើងមានតែជួយគ្នាយកសាកសពរបស់នាងយកទៅឲ្យម្ដាយនាងធ្វើបុណ្យតាមប្រៃនេះទៅ ចុះលោកពូគេកើតអីគេ បាទជួយគ្នាទៅបងប្អូនយើងទៅ គ្នាអ្នកដៃអញ្ចឹង ជួយគ្នាអ្នកដៃជើងទៅមក ពីណាគេស្លាប់លោកពូ មិនពិតទេមិនពិតទេធីរីធីរីកូនខ្ញុំ កាត់ចិត្តអ៊ំណាកាត់ចិត្តណា កូនខ្ញុំមិនស្លាប់ទេ ត្រីទៅបានសុខហើយអ៊ំ មិនអ្នកភូមិនាំគ្នាមកផ្ទះខ្ញុំច្រើនម៉េះ លោកមុនណានាងធារីមករកយើងណាគ្រាន់តែជាព្រលឹងទេតាមពិតណានាងធារីបានស្លាប់បាត់ហើយអាប៊ីយើងគួរធ្វើម៉េចហ្នឹងអាប៊ីអាប៊ីមកនេះ សេរីស្លាប់ពិតប្រកបមែន សាក់សពឡាលួយវល់ហ្នឹងប្រហែលថ្ងៃហើយនេះអូយ៉ា អាណិតអូនសេរីដល់ហើយគ្នានឹងស្លូតគួរណាគ្នាស្លាប់ទាំងសល់ មិនដឹងថាមានណាគេប្រាប់យាយខលឡានហើយហើយមិនដឹងថាគាត់ទៅទទួលយកបានអត់ទេនេះ មិនដឹងណាគេគោគ្រូដល់លោកគុំណា អើយខ្ញុំស្លាប់ឡើងបាយក្មេងហ្មង ណាគួរអាណិតគ្នាណា ធីរីចែសុំតដោយសារអញនឹងសម្លាប់ឲ្យខ្លួនឯងចាំមកទ្រព្យសម្បត្តិចាំមកទៀតហើយទ្រព្យសម្បត្តិគាត់យកហ្នឹងអូ នាងឯងគួរទៅសុបាយនាងឯងសុបាយប៉លីសដឹងមែនហ៎នាងធារីវាស្លាប់ហើយនាងឯងឯងទៅលងឯងកន្លែងហ្នឹង ពីមុនគេប្រាប់ថាក្មួយតារីស្លាប់ឯងអត់ជឿឥឡូវការពិតនាងស្លាប់ពិតមែនឥឡូវទៅមើលមុខនាងចុងក្រោយតិចមើលគួរអាណិតណាស់ក្មួយសូមក្មួយទៅកាន់សុគតិភពចុះ អើយណោះពំ មែនណាណយថមលោកមេភូមិគួរអាណិតតែឥឡូវយើងមានតែជួយគ្នាយកសាកសពរបស់នាងយកទៅឲ្យម្ដាយនាងធ្វើបុណ្យតាមប្រៃនេះទៅ ចុះលោកពូគេកើតអីគេ បាទជួយគ្នាទៅបងប្អូនយើងទៅ គ្នាអ្នកដៃអញ្ចឹង ជួយគ្នាអ្នកដៃជើងទៅមក ពីណាគេស្លាប់លោកពូ គេចុងឆ្នាំគេអត់ឲ្យចូល អស់មកអ្នកដែលអត់អីចូលមកជួយគ្នាអ្នកដៃជើងទៅបងមក បងជាពីណាគេកើតអីណាគេស្លាប់មែនបង ចុងឆ្នាំឯងចូលហ្មងខ្លាចអើយ ទៅជួយគ្នាអ្នកដៃជើងទៅជួយគ្នាអ្នកដៃជើងទៅបាទ គេកើតអីគេណាម្នាក់ម្នាក់សឹកម៉េះនិយាយមួយអត់និយាយមួយសោះ អូទៅហៅយាយផល្លាយូរដល់នេះយាយផល្លាតែគាត់មកឃើញកូនគាត់ស្លាប់ចឹងណាដឹងគាត់ទទួលយកបានអត់ទេនេះ ហើយអាណិតយាយផល្លា បើដឹងគាត់កូនគាត់ស្លាប់នឹងគាត់ពិបាកយ៉ាងណាទេគាត់មានកូនគាត់ រងថ្ងៃគាត់ណម្នាក់ឯងទៀតឡូវបើកូនគាត់ស្លាប់ទៅចប់ហើយ ណាមួយមានណាចាំគាត់ទេ មិនពិតទេមិនពិតទេធីរីធីរីកូនខ្ញុំ កាត់ចិត្តអ៊ំណាកាត់ចិត្តណា កូនខ្ញុំមិនស្លាប់ទេ ត្រីទៅបានសុខហើយអ៊ំចិត្តណាធ្វើចិត្តណាអ៊ំណា ធីរីធីរីកូនម៉ែធីរីកូនហេតុអីកូនទៅចោលម៉ែម៉ែមិនជឿទេកូនស្រីម៉ែធីរីធីរីអើយមិនក៏ឯងដាច់ចិត្តទៅចោលម៉ែចឹងកូនមានតែម៉ែកូនទេហេតុអីទៅចោលម៉ែអ្នកស្រុកអ្នកភូមិនិយាយខ្ញុំមិនដែលជឿទេថ្ងៃនេះពិតហើយកូនអើយកូន សម្រួលអារម្មណ៍អ៊ំណាសម្រួលអារម្មណ៍អ៊ំណាកូនទៅបានសុខហើយណា ធីរីធីរីកូនម៉ែហេតុអីហេតុអីទៅចោលម៉ែកូនអើយកូនគេនិយាយមិនភូមិថាកូនស្លាប់ម៉ែមិនជឿទេហេតុអីទៅមែនធីរីអើយធីរីកូនកំសត់ម្ល៉េះកូនហេតុអីធ្វើបាបខ្ញុំយ៉ាងនេះអាណាគេអ្នកធ្វើបាបកូនស្រីអញអាណាគេសូមឲ្យពួកឯងជួបតែរឿងវេទនាអស់មួយជីវិតកូនខ្ញុំស្លូតណាស់កូនខ្ញុំដឹងចាស់ដឹងទុំណាស់ហេតុអីធីរីអើយធីរី មិនអ្នកភូមិនាំគ្នាមកផ្ទះខ្ញុំច្រើនម៉េះតិចម៉ែខ្ញុំកើតអីហ៎ ហេតុអីទៅចោលម៉ែចឹងកូនអើយកូនស្រីកូនម៉ែកូនម៉ែកូនបើអើយ ម៉ែខ្ញុំគាត់មានកើតអីទេហើយមិនបានជាគាត់យំនិយាយពាក្យថាកូនអញ្ចឹងពីណាគេកើតអីហ្នឹងហ៎ កូនបើម៉ែឲ្យខ្ញុំសុំមើលមកកូនខ្ញុំបន្តិចមកជាលើកចុងក្រោយហើយសុំមើលមកកូនស្រីខ្ញុំជាចុងក្រោយតិចមកកូនម្ដាយអើយ លេខក្លៀកម៉ែបឡាមានច្រើនអញ្ចឹងគួរប្រើមួយណាលេខក្លៀកគាត់គឺមានតែពីរចំនួនទេបងប្អូនមានពណ៌ទឹកសមុទ្រនិងពណ៌ផ្កាឈូកគេហៅថាចំនួនទី1និងចំនួនទី2បងប្អូនដែលប្រើប្រាស់ចំនួនទី1ត្រូវក៏អាចប្រើប្រាស់បន្តទៀតបានតែពណ៌ផ្កាឈូកនេះទើបតែចេញថ្មីមួយទៀតទេណាបងប្អូនចឹងបើបងប្អូនអត់ទាន់បានប្រើប្រាស់ជាមួយនឹងលេខក្លៀកម៉ែបឡាអាចមកប្រើប្រាស់ជាមួយនឹងនេះបានបងប្អូនលេខក្លៀកគាត់គឺផ្ដោតទៅលើបងប្អូនដែលមានក្លិនទទួលលមាស់ផ្សារនំប៉សង្វាក្លៀកក៏បងប្អូនអាចជ្រើសរើសប្រើជាមួយនឹងលេខក្លៀកម៉ែបឡាបានដែរខាងណាក្លិនវិញឡើងក្រអូបឈ្ងុយតែម្ដងបងប្អូនតែមួយថ្ងៃបាត់ក្លិនប្រើ3ថ្ងៃបាត់ដុំចង់បានអាចរកទិញតាមផ្សារបានណាបងប្អូន ធីរី ខ្ញុំស្លាប់ហើយខ្ញុំស្លាប់ហើយមែនទេនេះគឺជារូបកាយរបស់ខ្ញុំ មានគេបញ្ជាមកឲ្យស្រឡះនាងហើយអញ្ចឹងពួកឯងចូលទទួលបានហៀផែនការនេះខ្ញុំមិនធ្វើឲ្យហៀខំនងលើខ្ញុំទេ ផែនការដែលអ្នកនាងឲ្យខ្ញុំធ្វើបានសម្រេចហើយអញ្ចឹងអ្នកនាងជួយផ្ទេរលុយទាំងអស់ឲ្យខ្ញុំផង ណែគាត់ជាពីណាគេណា នៅស្ងៀម ចង់ធ្វើអីអីលែយើងជួយខ្ញុំផងគាត់ចង់ធ្វើអីណា ហ่ะដល់ពេលណាតែលឿនលឿនតិចវិញប្រយ័ត្នអ่ะហេពួកឯងហើយទៅឲ្យលឿនលឿនមកពួកឯងទៅមើលផ្លូវមុន បាទ ថ្ងៃហ្នឹងគឺជានឹងឯងតែថ្ងៃបន្ទាប់គឺជានឹងប៊ីឲ្យតែអ្នកណារៀបរៀងផែនការរបស់យើងយើងនឹងកំចាត់ចោលទាំងអស់ពួកឯងជាអ្នកសម្រាប់អញនឹងសងសឹក មានគេបញ្ជាមកឲ្យស្រឡះនាងហើយអញ្ចឹងពួកឯងចូលទទួលបានហៀ ម៉ែកូនសុំទោសណាស់ម៉ែណាកូនមិនអាចនឹងធ្វើតែម៉ែបានទៀតទេកូនខុសហើយកូនមិនស្ដាប់ម៉ែតាំងពីដំបូងម៉ែ កូនស្រីម៉ែអើយធីរីអើយធីរីកូន